ក្រសួងការពារជាតិប្រកាសបដិសេធ3ចំណុចចំពោះការចោទប្រកាន់គ្មានការពិតមកលើកម្ពុជារបស់សារព័ត៌មានថៃជុំវិញការចល័តកងទ័ពលោកជំទាវឧត្តមសេនីយ៍ឯកម៉ាលីសុជាតាអ្នកនាំពាក្យក្រសួងការពារជាតិបានគូបញ្ជាក់3ចំណុចបដិសេធចំពោះការចោទប្រកាន់គ្មានការពិតរបស់បណ្ដាញសង្គមនិងសារព័ត៌មានថៃមួយចំនួនដែលបានចុះផ្សាយថាកម្ពុជាបានចល័តទ័ពនិងសពាវុធដោយភ្ជាប់ជាមួយនឹងរូបភាពមួយចំនួនយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិនៅរសៀលថ្ងៃទី26ខែកញ្ញាឆ្នាំ2025នេះក្រសួងការពារជាតិបានប្រកាសបដិសេធនិងគូបញ្ជាក់នៅការពិតចំនួន3ចំណុចចំពោះការចោទប្រកាន់នេះថា 1. ការលើកឡើងរបស់បណ្ដាញសង្គមនិងសារព័ត៌មានថៃមួយចំនួនខាងលើមិនមែនជាការពិតទេ 2. ចំពោះរូបភាពដែលបណ្ដាញសង្គមនិងសារព័ត៌មានថៃបានយកទៅផ្សព្វផ្សាយនោះគឺជារូបភាពចាស់ៗដែលមិនមែនជារូបភាពក្នុងថ្ងៃនេះនោះទេនិងទី3កងកម្លាំងរបស់កម្ពុជាមិនបានធ្វើសកម្មភាពបង្កហេតុឬធ្វើសកម្មភាពណាមួយដែលរំលោភបំពានលើកិច្ចព្រមព្រៀងបទឈប់បាញ់ដោយការលើកឡើងរបស់បណ្ដាញសង្គមនិងសារព័ត៌មានថៃនោះឡើយក្រសួងការពារជាតិបានសង្កត់ធ្ងន់ថាកងកម្លាំងរបស់កម្ពុជាបញ្ជាក់សារជាថ្មីនៅការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ក្នុងការគោរពនិងការអនុវត្តនៅកិច្ចព្រមព្រៀងបទឈប់បាញ់រវាងកម្ពុជានិងថៃឲ្យបានពេញលេញនិងខ្ជាប់ខ្ជួនបំផុតដោយបន្តសហការគ្នាឲ្យបានជិតស្និទ្ធនៅគ្រប់កម្រិតនិងស្វែងរកកិច្ចសហប្រតិបត្តិការជាក់ស្ដែងសម្ដៅលើកកម្ពស់សន្តិភាពនិងស្ថិរភាពរវាងប្រទេសទាំងពីរក៏ដូចជាការវិលត្រឡប់ទៅរកប្រក្រតីភាពឡើងវិញឲ្យបានឆាប់រហ័ស